Ngô đấy không bấm không một bấm khó không miễn no question sister. Okay, so y'all can see this picture is also inside your book. Bà chẳng rút mũi ní khơi nhái viên nó không đó. So we have learned about what is the difference between dependence, independence, and interdependence. Chẳng bay nó cứ mà đi này thôi cứ miền tây mũi ní cứ ca phân vẽ lên đặt tây thì phi ní cứ ca phân ai lực luôn ai này thì bay ca phân ai kia từ bên từ mơ. So before we start our lesson, we are dependent on maybe other people, or dependent on situation, or depend on what from your family background, you know. We are a very dependent person. Và chẳng hai chị môn phơi là dân riêng hơn nắng hai chị dân chi mình nuôi nè đại phân phải người nè đặt tây tràn than phim chung với tràn của than phơi lát dân ai cho lực luôn ai dân than phim cả làng trắng tạo tam than từ từ con nè đặt tây mò của vua dân thưa ấy giống như ở bên ca kết luôn ai bằng nó dân thưa tam kia dân. So from a dependent person to become independent, we must have some private victory. Oh, you know. Làm bay ở lại thì chi mình nuôi đại chết phân phải lực luôn ai cái lực luôn ai nắng đại lút lúa trên pi cam phân phải lên đặt tới cứ dân thời tái we have to private victory dân thời tái do chne chất luôn ai sân bạn dân ai cái luôn ai bạn. So what is private victory? Private victory is being a master of your life, taking control of your life, independent. Ta ca do chne chất luôn ai nó bị giống mấy cái do chne chất luôn ai nó mình này tha cứ dương miên mặt thiệp trong ca trục trường chỉ vật bằng dương là dương mình ao từ tam giờ thà cam bằng dương thì you don't need to go win any competition. If you can master yourself, control your thinking, your action, you're already a winner for your own life. Dương mình trăm banh từ ca của chơi là xem là nam mình nè từ ca vật chất vật trang là xem là nam nè đi dương đôi con tại dương xem từ lứa luôn ai luôn ai nó cứ viết fly từ chim lúc đại xem bắt đầu hỏi. So this is private victory. So how to have private victory? We already learned habit 1, being proactive. Habit 2, begin with the end in mind. Và này cái chị ăn này này cái được chất luôn anh, hãy xu thật ta là bây giờ chất luôn anh hắn cứ như thời thơ là việc mình miền dương riêng này hỏi thì mũi cứ proactive, không riêng hỏi thì pi cứ lọp thì pi nó cứ cái rất muốn. So you already have proactive. You got the power, the energy to action, and you already know what is important to you, what you want to achieve. So now the third habit, we are going to learn about priority, putting first things first. Chẳng dương ban biết là trở lại proactive mũi là dương ban lúc đó mình đang bị mê điên môn hỏi bắt đầu mà tiếp mê điên môn tập nằm riêng ấy cứ dương tập làm chơi kết môn phứ chơi đăng thà ta vậy là tầm khăn đại dương khởi phứ hỏi chẳng chứ riêng thầm lập thì bày đi cứ chia ca do nó không sẽ phải cái được xây thành do chất nhà đầu tâyឬmua cô bộ phải tới gà thà dương phứ rương đại tầm khăn môn sầm. Okay, do you have your notebook with you and pencil or pen? Yes. Okay, so we will start with a short exercise. So write down the short answer to these two questions. Và trước khi dương miên một hạt tốt muối là tim muối hay là tim phì mua này. In your personal life, what is one thing you can do but you are not doing, but if you do on a daily regular basis will make a big positive change in your personal life?
គាត់ចង់សួរថាឲ្យយើងសរសេរថានៅក្នុងជីវិតរបស់យើងនឹងតើអ្វីដែលយើងអាចធ្វើបានហើយយើងមិនធ្វើអ្វីដែលយើងដឹងថាយើងអាចធ្វើបានហើយយើងមិនធ្វើហើយយើងដឹងទៀតថាអារឿងហ្នឹងបើសិនជាយើងធ្វើគឺធ្វើឲ្យជីវិតយើងផ្លាស់ប្ដូរធ្វើឲ្យជីវិតយើងផ្លាស់ប្ដូរយ៉ាងធំធេងមកប៉ុន្តែហេតុអីយើងមិនធ្វើអាមួយហ្នឹងអញ្ចឹងសរសេរអ្វីមួយហ្នឹងទៅដែលយើងមិនធ្វើនឹងយើងដឹងយើងអាចធ្វើតែយើងមិនធ្វើ Okay, we pause 1 minute. Short answer can already. អាហ្នឹងសម្រាប់ផ្ទាល់ខ្លួនរបស់យើងជីវិតរបស់យើងមកតែយើងឆ្លើយខ្លីៗមកតិចទេដូច right now មានសរសេរឡើងមកតើអ្វីដែលយើងដឹងថាយើងអាចធ្វើបានតែយើងធ្វើមិនធ្វើវាយើងមិនចង់ធ្វើវាក្នុងជីវិតរបស់យើងមិនមែនក្នុងការងារនៅខាងក្រោមមួយទៀតដល់ផ្ទាល់ខ្លួនរបស់យើងក្នុងជីវិតផ្ទាល់ខ្លួនរបស់យើងអ្វីដែលយើងដឹងថាយើងអាចធ្វើបានហើយតែយើងមិនចង់ធ្វើវាមិនមើលដល់ និយាយថាស្អីតាមិនស្អីមូលហេតុអីវិញឆ្ងាយស្អីតាអ្វីដែលយើងអាចធ្វើបានហើយយើងមិនធ្វើហ្នឹងបាទ Okay, just a short answer. Then the next question 2 is the same thing but in your work life. បាទអញ្ចឹងទី2ដូចតែគ្នាទេប៉ុន្តែគ្រាន់តែថាសួរនៅក្នុងការងាររបស់យើង So what is one thing in your work that you can do but not doing will make a big positive change in your work life? បាទក្នុងការងាររបស់យើងគេសួរថាតើអ្វីដែលយើងអាចធ្វើបានដូចគ្នាប៉ុន្តែយើងមិនធ្វើវាយើងមិនចង់ធ្វើវាហើយទាំងដែលយើងដឹងថាតែកាលណាយើងធ្វើវាហ្នឹងគឺវាមានផលល្អខ្លាំងដល់យើងខ្លាំងមែនទែន Okay, write all your answers. We will come back to your answer later. អញ្ចឹងសេសំណោយើងឲ្យទៅតែពេលក្រោយបានយើងមកនិយាយពីចម្លើយវិញយើងទៅបន្តបុកសិន Okay, so let's start. Today we are going to learn about self-management, personal management. បាទអញ្ចឹងយើងបន្តមេរៀនរបស់យើងដែលជាចំណុចទី1ដែលយើងចំណុចដំបូងបង្អស់ហ្នឹងគឺគោលការណ៍ឬមួយក៏ច្បាប់សកលនៃការគ្រប់គ្រងខ្លួនឯង So habit 3 is the result, the fruit or harvest of habit 1 and 2. បាទអញ្ចឹងទម្លាប់ទី3ហ្នឹងគឺជាលទ្ធផលឬក៏ជាផ្លែផ្ការបស់ទម្លាប់ទី2ហើយនិងទី1 So in habit 1 we say that you are the creator, you are in charge. អញ្ចឹងនៅក្នុងទម្លាប់ទី1ហ្នឹងគឺយើងនិយាយថាយើងខ្លួនឯងហ្នឹងគឺជាអ្នកបង្កើតវាឡើង So we learn about what is principles and how it can give you power
for any paradigm shift and also give you independent will. យើងនិយាយថាយើងជាអ្នកបង្កើតវាហើយយើងគឺជាអ្នកទទួលខុសត្រូវលើវាអញ្ចឹងមានលើខ្លួនឯងហើយយើងបានរៀនហើយពីច្បាប់សកលដែលធ្វើឲ្យយើងយល់ថាតើច្បាប់សកលនោះវាផ្ដល់អំណាចដល់យើងដល់នៅអធិពលដល់យើងហើយជាមួយនឹងការផ្លាស់ប្ដូរផ្នត់គំនិតអីហ្នឹងគឺយើងបានរៀនហើយហើយនឹងមួយទៀតគឺឆន្ទៈឯករាជ្យដែលយើងធ្លាប់បានរៀនមេរៀនWe have the power to change for the better is already inside us. បាទយើងគឺមានអំណាចខ្លួនឯងស្រាប់ហើយគឺក្នុងការផ្លាស់ប្ដូររកអ្វីដែលល្អប្រសើរសម្រាប់ខ្លួនឯងនោះ Then habit 2, we learn what is first creation, creating things first in our mind, mental creation. អញ្ចឹងទម្លាប់ទី2នេះគឺជាការរៀនអំពីការបង្កើតដំបូងមានន័យថាតែការសម័យឃើញរូបភាពរបស់យើងអាហ្នឹងគឺជាទម្លាប់ទី2នឹងឯងគេរៀនយើងឲ្យចេះសម័យ We learn how imagination, how to create and see things with our mind. We learn about awareness of our emotion, our thought, and also focus on what is most important to us, principle focus. គឺយើងរៀនពីរបៀបក្នុងការសម័យមានទម្លាប់ទី2ណាដើម្បីឲ្យយើងអាចគិតមុននឹងធ្វើអីមួយចឹងណាហើយយើងរៀនប្រាសតិរបស់យើងបន្ថែមទៀតហើយក៏យើងបានរៀនដែលផ្ដោតទៅលើអ្វីដែលសំខាន់សម្រាប់យើងដែរលើអ្វីដែលយើងត្រូវធ្វើណាហើយទៀតគឺគេបរៀនយើងឲ្យផ្ដោតលើច្បាប់សកលមិនចឹងឯងអ្នកទាំងគ្នា So habit 3 is actually the second creation, the physical creation. We go out and do. ទម្លាប់ទី3ហ្នឹងគឺតាមពិតទៅដែលយើងនឹងរៀនបន្តិចទៀតហ្នឹងគឺជាទម្លាប់ដែលធ្វើដែលគេហៅថាការបង្កើតលើកទី2ថាយើងគិតឃើញហើយគឺយើងចាប់ផ្ដើមធ្វើវាយើងចាប់ផ្ដើមលើកផ្ទាល់ So it is also the actualization of habit 1 and 2. បាទវាក៏ជាលទ្ធផលដែលចេញអំពីទម្លាប់ទី1ទី2ដែលយើងមានទម្លាប់ទី2បាទយើងអាចមានទម្លាប់ទី3 So it's the independent will plus the principle center that guide us on our daily action and decision we make. ហើយយើងមានមួយទៀតគឺឆន្ទៈឯករាជ្យហើយបូកជាមួយនឹងការផ្ដោតងប់ទៅនឹងច្បាប់សកលដែលវាទាំងពីរហ្នឹងគឺបានជំនួយឲ្យយើងនៅក្នុងកម្មភាពប្រចាំថ្ងៃរបស់យើងហ្នឹងហើយនឹងជួយឲ្យយើងនឹងមានការសម្រេចចិត្តដែលត្រឹមត្រូវទៀត So habit 1 and habit 2 is a prerequisite for habit 3. You must have 1 and 2 first before you can have 3. ហើយទម្លាប់ទី1ហើយទម្លាប់ទី2ហ្នឹងវាគឺជាវាកើតចេញទម្លាប់ទី1ទម្លាប់ទី2គឺវាបង្កើតនៅទម្លាប់ទី3ហ្នឹងឡើយយើងមានទី1ទី2ហើយយើងមានទី3កើត You cannot focus on principle if you are not proactive. យើងមិនអាចផ្ដោតទៅលើច្បាប់សកលទេបើសិនបើយើងមិនមាន proactive បាន And you also cannot change your paradigm if you don't have the awareness, the imagination. ហើយយើងក៏មិនអាចផ្លាស់ប្ដូរផ្នត់គំនិតរបស់យើងដែរបើសិនបើយើងសតិតែនៅក្នុងមេរៀនទម្លាប់ទី1អញ្ចឹង Understand so far? Any question? មានយល់មានយល់ទេបងមួយក៏មានសំណួរ Could you please explain one more time about independent will? Maybe they forgot. Okay, independent will. Okay, independent. You understand? បាទនឹងគឺខ្ញុំឲ្យគាត់បញ្ចូលឆន្ទៈឯករាជ្យអញ្ចឹងគឺការម្ចាស់ការលើខ្លួនឯងទេអត់ Will. Okay, so will is like, are you willing to do something? បាទមានន័យថាយើងមានឆន្ទៈក្នុងការធ្វើអីមួយ Do you have the will to do something? It's like motivation.
ហើយយើងមានឆន្ទៈក្នុងការធ្វើអីមួយប្រចាំថ្ងៃរបស់យើងទេ and having an independent will is like having a motivation, your self motivation that is independent from any situation or outside people influence. ឆន្ទៈឯករាជ្យមានន័យថាជាឆន្ទៈរបស់យើងដែលយើងតាំងចិត្តថាធ្វើអីមួយអត់មានអ្នកណាគេមកប្រាយយើងបានទេនោះគឺជាឆន្ទៈយើងបដោតទៅលើអីមួយគឺអត់មានស្ថានភាពណាមកផ្លាស់ប្រាយយើងអត់មានអ្នកផ្សេងណាមកផ្លាស់ប្រាយយើងបានទេគឺយើងទៅយកតែម្ដងគោលដៅរបស់យើង So some people will independent is very independent, so they will do and what they want to do, maybe start a business. I want to have a world record, or I want to win a gold medal Olympic. Their will is very strong, and no matter what people say or what happened to them, they are very focused on what they want. They have a very strong independent will. មានមនុស្សមួយចំនួនគាត់មានឆន្ទៈឯករាជ្យនឹងខ្លាំងមែនទេគឺថាគាត់ចង់បង្កើតចំនួនមួយបង្កើតរបរមួយរកស៊ីអញ្ចឹងទៅធ្វើកិច្ចការរបស់គាត់គឺផ្ដោតទៅលើអ្វីដែលគាត់ចង់បានហ្នឹងមកគាត់ធ្វើតាមគាត់ធ្វើអ្វីដែលគាត់ចង់បានអញ្ចឹងទោះបីជាមានអ្នកណាគេមកខ្វះខាតអីឲ្យគាត់មានស្ថានភាពណាមកធ្វើឲ្យគាត់មានឧបសគ្គច្រើនក៏គាត់មិនចោះចាញ់ដែរគឺគាត់មានឆន្ទៈឯករាជ្យក្នុងការធ្វើអ្វីដែលគាត់ចង់បាន And being principle center, principle is the natural law. Principle. មួយទៀតគេនិយាយអំពីនេះបូកជាមួយនឹងការងប់នឹងច្បាប់សកល Being focused on principle, your will, independent will be very, very strong because principle is never change one. It's a natural law. ដើម្បីឲ្យមានឆន្ទៈឯករាជ្យនឹងខ្លាំងគឺតើតើយើងបូកបន្ថែមនេះបូកបន្ថែមច្បាប់សកលគឺយើងត្រូវងប់នឹងច្បាប់សកលធ្វើអីគឺផ្ដោតឯកទៅលើច្បាប់សកលការជួយការស្មោះត្រង់អីចឹងទៅយើងមានឆន្ទៈឯករាជ្យនឹងខ្លាំងមានអ្នកណាគេអាចផ្លាស់ប្ដូរយើងបាន So these two things will give you the motivation. អញ្ចឹងអាពីរនឹងបូកចូលគ្នាគឺនឹងធ្វើឲ្យយើងមានកម្លាំងចិត្តការលើកទឹកចិត្ត And remember, motivation is the desire is one of the three main things to form any habit. បាទអញ្ចឹងយើងចាំអំពីចំណុច3ចំណុចដែលលើកទឹកចិត្តយើងដើម្បី So now you already have we learn about how to have motivation based on your will and what your principle. You have the motivation. ឥឡូវយើងមានបានរៀនហើយរៀនអំពីរបៀបក្នុងការលើកទឹកចិត្តខ្លួនឯងដែលមានឆន្ទៈឯករាជ្យបូកច្បាប់សកលដែលយើងចូលរួមគ្នា Then the next thing is, do you know what you want or not? Do you know, have the awareness? So we already know in habit 2 what is most important to us. We know already, knowledge. ពីគេបរៀនយើងឲ្យយើងដឹងព្រោះយើងគ្រាន់តែយើងមានជំនាញធ្វើវាយើងអត់ទាន់អាចធ្វើវាបានទេព្រោះយើងដឹងថាយើងត្រូវធ្វើវាដែរអញ្ចឹងគឺមេរៀនទី2មេរៀនទម្លាប់ទី2ហ្នឹងបានបរៀនយើងហើយថាតើអ្វីដែលសំខាន់សម្រាប់យើងឲ្យយើងដឹងថាតើអ្វីដែលយើងគួរធ្វើដែលមិនគួរធ្វើអ្វីដែលយើងសំខាន់បំផុតដែលយើងគួរ So now you have motivation and you know what to do, but do you have the skills or not? Do you have the skill to form the good habit? Sorry, sister. Okay, so now to form a new habit is motivation, knowledge, and skill. We have motivation, we have knowledge. Now we have to learn the skill to form a new habit. យើងមានចំណេះដឹងហើយយើងត្រូវរៀនឲ្យវាមានជំនាញដែរក្នុងការបង្កើតទម្លាប់ហ្នឹងឲ្យវាមានជំនាញក្នុង And this skill I'm talking about is not like cooking skill, carpentry skill, computer skill. Is not. It's self-management. Self-management is a skill we can learn. ហើយជំនាញហ្នឹងគាត់រៀនយើងឲ្យចេះបែបរៀនយើងឲ្យចេះធ្វើកិច្ចការអីផ្សេងៗឲ្យចេះគិតកុំព្យូទ័រអីទេគឺគាត់បរៀនយើងឲ្យចេះគ្រប់គ្រងខ្លួនឯង
Okay. So with habit 1 and 2 as your foundation, you can become principal center every day and anytime through habit 3, putting first thing first, priority. បាទអញ្ចឹងគ្រាប់ទី1ទី2ហ្នឹងគឺជាមូលដ្ឋានគ្រឹះរបស់យើងដើម្បីយើងអាចមករៀនគ្រាប់ទី3នេះបាន So yeah. So habit 3 is really about effective self-management. ហើយទម្លាប់ទី3គឺជាទម្លាប់ដែលបរៀនយើងអំពីការគ្រប់គ្រងខ្លួនឯងរបស់ Any understand? Any question? មានទៀតទេបងដល់ណាបងចាំតែឯករាជ្យយើងរៀនទៅតែចាំតែឯករាជ្យ Okay, understand sister. Okay. So you remember left brain, right brain, we must manage from our left brain and lead from the right. បាទអញ្ចឹងចាំហើយពីមេរៀនពួកបានខាងឆ្វេងខាងស្ដាំរបស់យើងមានថាគេបរៀនយើងឲ្យយើងចេះគ្រប់គ្រងពីខាងឆ្វេងហើយនឹងដឹកនាំពីខាង So remember our right brain is the creative one and the left is more the logic, the skills. បាទយើងត្រូវចាំថាគូបាខាងស្ដាំគឺជាគូបាដែលធ្វើឲ្យយើងមានការបង្កើតគំនិតថ្មីថ្មីច្រើនប៉ុន្តែគូបាខាងឆ្វេងនេះគឺវាជួយយើងក្នុងការបញ្ចេញសកម្មភាពជួយយើងក្នុងការគិតអីផ្សេងផ្សេងវាមានតែអញ្ចឹងណា And management is different from leadership. បាទអញ្ចឹងគឺការគ្រប់គ្រងយើងដឹងហើយថាការគ្រប់គ្រងគឺវាមានភាពខុសគ្នាពីការដឹកនាំ Remember the story of a group of men cutting trees in the jungle? សូមបងប្អូនថានៅចាំមេរៀនរបស់យើងពីនិយាយអំពីអ្នកអាឈើប្រហែលអ្នកនៅចូលទៅក្នុងព្រៃអាឈើចាំអត់ So the manager is in managing or making sure the saw is all sharpened and the people are cutting the tree in the correct manner. So they cut the tree down very fast. អញ្ចឹងរឿងនោះគឺគេនិយាយអំពីអ្នកទៅកាត់ឈើប្រហែល3 4នាក់ដែលក្នុងនោះមានអ្នកគ្រប់គ្រងក្នុងនោះដែរអ្នកគ្រប់គ្រងនោះគឺគ្រាន់តែគាត់ធានាថាឲ្យធ្វើម៉េចយកអាណាទៅអាណាដែលមុតរណាអាឈើយករណាណាដែលមុតហើយនឹងគាត់មើលអាអ្នកអាឈើហ្នឹងធ្វើម៉េចឲ្យគាត់អាក្នុងវិធីសាស្ត្រត្រឹមត្រូវឯងបានតែប៉ុណ្្នឹងឯង Then the leader is the one person who climb up to the tree, take a look and say, oh sorry, we are in the wrong jungle. តែនៅពីលើអ្នកគ្រប់គ្រងហ្នឹងគឺមានអ្នកដឹកនាំមួយទៀតដែលគាត់នោះឡើងទៅលើដើមឈើចុងដើមឈើហើយគាត់សង្កេតមើលស្ថានភាពជុំវិញមើលផែនទីទៅឃើញថាតាមពិតអ្នកដែលមកកាប់ឈើប្រហែលអ្នកហ្នឹងដែលជាមានអ្នកគ្រប់គ្រងហ្នឹងគឺមកក្នុងព្រៃខុសកាត់ខុសហើយ So yeah, so a leader need to create using their right brain to have creative thinking. បាទអញ្ចឹងអ្នកដឹកនាំគឺគាត់តែត្រូវការបង្កើតថ្មីជានិច្ចគឺគាត់ប្រើគូក្បាលរបស់គាត់ខាងស្ដាំរបស់គាត់ហ្នឹងគឺគិតរកគំនិតណាដែលវាមានលក្ខណៈច្នៃប្រឌិតខ្ពស់មានលក្ខណៈប្លែកៗ Then the manager need to execute things effectively using the left brain, the skills. ហើយអ្នកគ្រប់គ្រងហ្នឹងគឺត្រូវតែអនុវត្តឬក៏ធ្វើនៅផែនការដែលវាប្រកបទៅដោយប្រសិទ្ធភាពមានន័យថាអ្នកគ្រប់គ្រងត្រូវដឹងពីរបៀបក្នុងការធ្វើអ្នកឲ្យធ្វើអីហ្នឹងគឺគាត់ត្រូវទៅធ្វើប្រសិទ្ធភាពឲ្យវាបានផលល្អ A very good manager cannot get any result if they are in the wrong jungle. បាទអញ្ចឹងអ្នកគ្រប់គ្រងហ្នឹងគឺគាត់ភាគច្រើនគាត់ប្រើខាងស្ដាំឬក៏ជំនាញរបស់គាត់ក្នុងការធ្វើគាត់តែគាត់រៀនចេះជំនាញគាត់អាចខ្លាចជាអ្នកគ្រប់ហ្នឹងហើយអ្នកគ្រប់គ្រងដែលល្អប៉ុណ្ណាក៏ដោយបើគាត់ដឹកគាត់ទៅចូលព្រៃខុសគាត់ទៅគាត់ចូលកាប់ឈើកន្លែងខុសក៏ជ័យបានដែរគាត់ដឹកនាំចាំដឹកនាំដែរ You can be very good at cutting wood, but if you don't know what is the right size, what length, what shape you want to cut, you can cut very fast, but it's the wrong thing, huh? បាទ
ចឹងគាត់បើយើងដឹងពីជំនាញក្នុងការកាត់តែមឈើហ្នឹងថាតើកាត់ឲ្យលឿនកាត់ឲ្យវាស្អាតប៉ុន្តែបើសិនជាយើងមិនដឹងថាតើយើងត្រូវកាត់យកឈើប្រវែងប៉ុន្មានឬក៏យើងកាត់កម្រាស់ប៉ុណ្ណានោះគឺធ្វើឲ្យយើងគឺខុសតែម្ដងគឺយើងធ្វើត្រូវលឿនតែវាខុសធ្វើលឿនតែវាខុស So we have already done all the exercise in habit 1 and 2. បាទអញ្ចឹងគឺយើងបានរៀនហើយគឺរៀនពីលំហាត់ច្រើនរកទី1ទី2ហ្នឹងលំហាត់ផ្សេងគ្នាហ្នឹង We already use our right brain to create, to imagine and understand what is the most important thing to us. យើងបានប្រើគូក្បាលខាងស្ដាំយើងរួចទៅហើយក្នុងការគិតអ្វីដែលយើងត្រូវធ្វើអ្វីដែលសំខាន់សម្រាប់យើង So now the leader already tell in the right brain say you are already in the right jungle. Now you are ready to manage from your left brain. យើងមានចំណេះដឹងប៉ុណ្ណឹងគឺមានអ្នកដឹកនាំចង់ប្រាប់យើងស្ថិតនៅក្នុងព្រៃដែលត្រឹមត្រូវហើយស្ថិតនៅក្នុងកន្លែងដែលត្រឹមត្រូវហើយដែលយើងបានរៀនមេរៀនទម្លាប់ទាំងប្រមាណហ្នឹង Understand? Yes, understand. Okay. So the power of independent will. បាទនេះគឺជាគេនិយាយអំពីអនុភាពនៃឆន្ទៈឯករាជ្យ The power of independent will, like explained just now, is the ability to make decisions and choices without being affected or swayed by other people or situations. បាទអញ្ចឹងយើងគាត់បានប្រាប់យើងទ្រោះមិញហើយឥឡូវនេះគាត់ចង់ប្រាប់ទៀតថាឆន្ទៈឯករាជ្យហ្នឹងគឺជាសមត្ថភាពរបស់យើងក្នុងការធ្វើការសម្រេចចិត្តឬក៏ជ្រើសរើសយកអ្វីមួយដែលដោយគ្មានការអតិពលពីអ្នកដទៃឬមួយក៏គ្មានអតិពលថាផ្សេងមានន័យថាអ្នកដទៃផ្សេងតែយើងទី You have the ability to respond and not react. យើងមានសមត្ថភាពការឆ្លើយតបបែបសមត្ថភាពក្នុងការប្រតិកម្មតបទេ Remember we learn stimulus when something happen, we don't immediately react. We pause and look at think of other possibility and respond accordingly. យើងនឹកចាំអំពីមេរៀនសេរីភាពក្នុងការជ្រើសរើសរបស់យើងមានន័យថាក្នុងចន្លោះរវាងហេតុការណ៍ហើយនិងការឆ្លើយតបរបស់យើងគឺយើងមាននៅសេរីភាពក្នុងការជ្រើសរើសអាចឆ្លើយតបនឹងហេតុការណ៍ដែលកើតឡើងចំពោះយើងភ្លាមយើងប្រើសតិរបស់យើងឈប់ហើយយើងគិតមករបស់សិនតែយើងឆ្លើយតបទៅ So this pause and respond is also proactive. It empower you towards the life you want. បាទហើយការឈប់ហើយគិតមករបស់សិនចាំឆ្លើយតបមួយស្ថានភាពហ្នឹងគឺវាធ្វើយើង proactive មែនតើតើយើង proactive បានយើងអាចឈប់គិតមករបស់អីសិនបាទ Then independent will is also linked with integrity, one of the principle. បាទហើយឆន្ទៈឯករាជ្យហ្នឹងវាផងដែរក៏វាមានការតាក់ទងជាមួយនឹងសុចរិតភាពដែរ It's also is your ability to make and keep commitment to yourself. វាបានដល់សមត្ថភាពដល់យើងក្នុងការរក្សាការតាំងចិត្តរបស់យើងសម្រាប់ខ្លួនឯង So it's a very important part of proactive growth. You want growth. ហើយអ្វីដែលសំខាន់មួយទៀតនោះគឺជាការលូតលាស់តាម proactive លូតលាស់ដោយ proactive. So remember after habit 1 I asked everyone to try a 30 days small commitment. ចឹងយើងចាំនៅពីមេរៀនពុទ្ធដែលគេរៀនអំពី proactive ហើយគាត់សួរយើងឲ្យយើងរយៈពេល30ថ្ងៃ Anyone manage to keep their commitment or not? មាននរណាគេបន្តការតាំងចិត្តនោះទៀតទេ អ
Like Sister Lina, she commit to teach her son very well. Now COVID-19, her son go to hometown already. Oh, okay. Okay, those who try and manage to continue, you will feel good because it's a growth, you know, it's integrity. You make a promise, you keep the promise, you feel good about yourself, correct? គឺកាលណាដែលយើងរក្សាការតាំងចិត្តរបស់យើងមានន័យថាយើងធ្វើឲ្យយើងជួយឲ្យយើងមានអារម្មណ៍ល្អមែនទែនកាលណាដែលយើងតាំងចិត្តធ្វើអីមួយយើងធ្វើវាឲ្យបានយើងអារម្មណ៍ល្អថាយើងធ្វើតាមការតាំងចិត្តរបស់យើងរបស់យើងធ្វើតាមហើយហើយមួយទៀតគឺវាជួយឲ្យយើងលូតលាស់ដែរកាលណាដែលយើងតាំងចិត្តហើយយើងប្រឹងធ្វើវាធ្វើឲ្យយើងរិះគន់វិធីសាស្ត្រក្នុងការធ្វើវានឹងយើងលូតលាស់យើងចេះគិតបានច្រើនហើយអ្វីដែលយើងធ្វើនឹងប្រកបទៅដោយភាពសុចរិតមានន័យថាភាពដែលដោយសុចរិតចំពោះខ្លួនឯងណា And those who maybe try 1 week or few days and stop, maybe they don't feel so good because you did not keep the promise to yourself. So yeah. អ្នកដែលគាត់តាំងចិត្តតែ2 ថ្ងៃហើយឈប់វិញប្រហែលជាធ្វើឲ្យគាត់មានអារម្មណ៍ថាគាត់បានឈប់ជាមួយនឹងអ្វីដែលគាត់តាំងចិត្តគាត់ការតាំងចិត្តរបស់គាត់បាន So this feeling is cannot explain why because it's natural law. Integrity, integrity, your personal growth, these are basic principle. ហើយអារម្មណ៍នេះគឺយើងមិនអាចបញ្យល់បានថាតើវាយ៉ាងម៉េចទេពីព្រោះថាវាការលូតលាស់រៀងៗខ្លួនរបស់អ្នកទាំងអស់គ្នាហើយវាគឺជាតកតឹងមួយសុចរិតភាពរបស់អ្នកទាំងអស់គ្នាដែរតើវាមានទំហំប៉ុណ្ណាការតាំងចិត្តរបស់យើង So if you find yourself having problem with making a commitment to your own self, try to look at what is the motivation behind, what is powering the motivation. Is it your goal? Do you have the independent will that is principle focused to give you the motivation? Or is it realistic? I mean, is it or maybe you say one week I want to lose 10 kg, not realistic. So you must make a realistic action, then you can commit better. ចឹងកាលណាដែលយើងដឹងខ្លួនឯងថាយើងមានការតាំងចិត្តធ្វើអីមួយគឺយើងត្រូវមើលទៅលើអាកត្តាលើកទឹកចិត្តផ្សេងៗដែលវានៅពីក្រោយហ្នឹងឧទាហរណ៍ថាយើងតាំងចិត្តធ្វើអីមួយចឹងទៅគឺយើងត្រូវមានអីខ្លះយើងត្រូវមានឆន្ទៈឯករាជ្យហ្នឹងគឺធ្វើឲ្យយើងនឹងតាំងចិត្តថាត្រូវធ្វើវាយើងអត់មានអីត្រូវមកផ្លាស់ប្រែយើងបានទេធ្វើវាឲ្យបានមានណាគេមកអាចប៉ះពាល់យើងក៏មិនទៅហើយយើងត្រូវមានច្បាប់សកលយើងផ្ដោតលើច្បាប់សកលឲ្យខ្លាំងគឺយើងព្រោះតែច្បាប់សកលវាមិនអាចផ្លាស់ប្រែទេអញ្ចឹងគឺយើងផ្ដោតលើច្បាប់សកលទៅគឺធ្វើឲ្យយើងអាចផ្លាស់ប្រែហើយយើងតាំងចិត្តរក្សាបានទៀតរក្សាការតាំងចិត្តបានទៀត And if you really got problem coming up with a plan, no worry, we are going to learn about this in habit 3, effective management, personal management. បើសិនបើយើងមានបញ្ហាក្នុងការតាំងចិត្តហ្នឹងដែលយើងមិនអាចធ្វើតាមវាយើងមិនបាច់បារម្ភទេគឺមេរៀននេះនឹងជួយឲ្យយើងបន្ថែមទៀតក្នុងការរក្សាការតាំងចិត្តយើងឲ្យយើងមានឆន្ទៈកាន់តែខ្លាំង Okay, any question before I go next slide? មានសំណួរដែរបងមិនធ្វើទេនោះថាម៉េចចិត្តថាសម្រាប់គីឡូ after she cannot teach her son because set another commitment, Sister Lina. She said that she commit to lose weight with doing exercise and less eat. And now is 9 days that she do it. She cut down her weight about 3. 3 kg in 9 days. Everybody clap, please. Encourage her. Yeah. Very good. Yeah.
So you all must, like I say, you all must share with each other your goal, then you can encourage each other. So at work, Lina is your supervisor, but personal life, you can be her supervisor. So you all can help each other, motivate, supervise, and sometimes we need a buddy. Sometimes when our will is not so independent, not so strong, then we need a partner to motivate us. Okay, understand, no? Yes. Okay. So let's talk a bit about what is effective management. So effective management is putting first thing first. What the priority thing? Do the most priority thing first. So what is a priority? What is important to you? We already understand from habit 2, the leadership, the leadership will already decide what is important. What is the first thing? So now you know what is important. The management, now you have to put them first, and day after day, every time you do, you must do them first. So every day we have a lot of things to do, but not everything is most important. Not everything is priority, but we still do a lot of things every day. Correct? So we need the discipline to carry out, to do first things first. Okay. So the word discipline comes from the word disciple, which means follower. So in a sense, it's like being an effective manager of your own self is being a disciple of your own value and principle.
គោលការណ៍របស់យើងតាំងចិត្តថាធ្វើអីយើងដើរតាមខ្លួនឯង So these strong values, the principle, will give you the source of power for you, the disciple, to subordinate any feeling, impulses, or mood that go against your goal. អញ្ចឹងអាតម្លៃដែលខ្លាំងជាមួយនឹងច្បាប់សកលដែលយើងបានរៀនហ្នឹងគឺនឹងផ្ដល់នៅប្រភពនៃធម៌ពលសម្រាប់អ្នកទាំងអស់គ្នាក្នុងការដែលយើងដើរតាមខ្លួនរបស់យើងហើយអញ្ចឹងអាខ្លួនរបស់យើងគឺមានច្បាប់សកលហើយនឹងតម្លៃក្នុងហ្នឹងកាលណាយើងដើរតាមខ្លួនឯងអាច្បាប់សកលហើយនឹងតម្លៃហ្នឹងគឺវាផ្ដល់ប្រភពនៃធម៌ពលឲ្យយើងក្នុងការស្ថិតនៅក្រោមលើកទឹកចិត្តឬមួយក៏ទំនោរនៃចិត្តរបស់យើងដើម្បីឆ្ពោះទៅរកគោលដៅរបស់យើង And this suppression of your feeling, your mood that go against your goal to do everything you need to do every day, that is the independent will. ហើយអារម្មណ៍ដែលខ្លាំងក្លាការលើកទឹកចិត្តដែលខ្លាំងក្លារបស់យើងឆ្ពោះទៅរកគោលដៅហ្នឹងវានឹងហើយរបស់យើង So if you think about it, it's also a bit like religion. So if Jesus is your deep value and principle, he will give you the power, you, the disciple, the power to follow his will. Follow God's will, correct? It's the same meaning. យើងជាក់ស្ដែងក៏ចឹងដែរប្រសិនបើព្រះយេស៊ូវទ្រង់គឺជាគុណតម្លៃរបស់យើងទ្រង់គឺជាគោលការណ៍របស់យើងក្នុងការដើរតាមគឺក្នុងនាមយើងជាអ្នកដើរតាមណាទ្រង់នឹងដល់ឲ្យយើងនៅអារម្មណ៍ដល់យើងនៅការលើកទឹកចិត្តដល់យើងនៅទឹកចិត្តរបស់យើងគឺដើរតាមទ្រង់ធ្វើអ្វីតាមទ្រង់គឺដើម្បីទ្រង់ប្រៀបដូចជាគោលដៅរបស់យើងតាមទៅ So it's not everything that is the God's will or the principle we want to do. Some things are not fun to do, but it will give us the power to go and do it. That is the independent will. ចឹងធ្វើខ្លះយើងដឹងថាយើងត្រូវធ្វើអីហើយយើងធ្វើវាហើយប៉ុន្តែវាមិនសូវជាមុខមុតក្នុងការធ្វើវាទេតែអ្វីមួយដែលយើងធ្វើឲ្យយើងមុខមុតក្នុងការធ្វើវាឲ្យបានត្រូវតាមគោលដៅរបស់យើងត្រូវតាមការដាក់ផែនការរបស់យើងហ្នឹងជាឆន្ទៈឯករាជ្យនឹងឯងគឺការតាំងចិត្តធ្វើឆ្ពោះទៅរកគោលដៅរបស់យើង How understand any question? សំណួរដែលបងយល់ហើយគឺគាត់អត់ច្បាស់ណាវិបាកមានន័យថាអត់យល់ហើយអត់មានសំណួរមួយណាបងណាអូអត់មានសំណួរ Don't have questions sister. Okay. So let's talk about success. So what is the common factor for success? ឥឡូវយើងនិយាយអំពីរឿងដែលជោគជ័យម្ដងតើកត្តាទូទៅអីខ្លះដែលជួយយើងឲ្យវាជោគជ័យ So Albert Gray is a psychology. He study people's behavior. បាទអញ្ចឹងគឺយើងនិយាយអំពីបរិសម្នាក់ដែលលោកគឺមានឈ្មោះថា Albert Gray ដែលគាត់គឺជាចិត្តវិទូមានន័យថាអ្នកជំនាញចិត្តសាស្ត្រគាត់រៀនអំពីចរិតអាកប្បកិរិយារបស់មនុស្ស He found out that success is not about hard work or good luck or good relationship with people. These are important, but it's not just these things. បាទអញ្ចឹងគាត់បានរកឃើញថាការជោគជ័យគឺមិនមែនមកពីយើងប្រឹងធ្វើការឲ្យខ្លាំងទេហើយក៏មិនមែនជាសំណាងរបស់យើងដែរហើយក៏វាមិនមែនជាទំនាក់ទំនងជាមួយអ្នកដទៃជុំវិញខ្លួនដែរអាហ្នឹងវាគឺជាសំខាន់ដែរប៉ុន្តែវាមិនមែនជាកត្តា The one common factor is habit 3, putting first things first. អញ្ចឹងគាត់ថាកត្តាដែលធ្វើឲ្យយើងជោគជ័យដែលវាជាកត្តាទូទៅគឺជាកត្តាដែលតាក់ទងជាមួយនឹងជំនួបទី3នៅ3ដល់ខ្លាំងណាគឺការធ្វើ
ធ្វើអ្វីដែលសំខាន់មុនគេជោគជ័យឯង So he said this successful people has the habit of doing the things that failure people don't like to do ហើយគាត់បានបន្តនិយាយទៀតថាអ្នកដែលជោគជ័យគាត់តែងតែធ្វើនៅរឿងដែលអ្នកធម្មតាមិនអាចធ្វើបាន They also don't like to do those things but their dislike is suppressed by the strength of their purpose គាត់អ្នកដែលជោគជ័យតាមពិតដំបូងគាត់មិនចង់ធ្វើអ្វីដែលអ្នកធម្មតាមិនអាចធ្វើបានទេប៉ុន្តែដោយសារតែគាត់មានគោលដៅខ្លាំងមានធម៌ពលមានការតាំងចិត្តខ្ពស់ចឹងហើយបានគាត់សម្រេចចិត្តថាធ្វើវា So the mission your purpose found in habit 2 this will provide the power to suppress any dislike or negative feeling ហ្នឹងអាទម្លាប់ទី2ហ្នឹងដែលជួយឲ្យយើងដឹងថាតើយើងគោលដៅធ្វើអីគេយើងចង់បានអីគេហ្នឹងគឺវានឹងជួយយើងឲ្យយើងមានចិត្តខ្លាំងក្លាមុះមុតក្នុងការឆ្ពោះទៅរកអ្វីដែលយើងចង់បាន So the yes become stronger than the no the yes become stronger than the no ចឹងពាក្យថាយល់ព្រមពាក្យថាធ្វើពាក្យថា yes ហ្នឹងគឺវាខ្លាំងជាងពាក្យ no ដែលមិនធ្វើដែលយើងឆ្លើយថាទេរហូតហ្នឹងណា And this is the independent will that will give you the power to act with integrity and be proactive towards your first creation, your mission, your purpose. ហើយវាគឺជាឆន្ទៈឯករាជ្យមួយដែលជួយឲ្យយើងធ្វើអ្វីគឺផ្ដោតទៅលើអ្វីដែលយើងចង់បាន Okay, let me see. Okay, any questions so far? Understand? Understand. Do they want to continue because or they enough information today? Enough already. Yeah. Okay, so today we learn about priority, putting first things first. អញ្ចឹងផ្លេចយើងរៀនអំពីអីគេរៀនពីអីគេបងអត់ជើងវារៀនរបស់យើងចាំណាដាក់រឿងសំខាន់នៅមុខយើងធ្វើអ្វីដែលសំខាន់មុនគេ first thing បាទ first thing មានន័យថារបស់មុនគេរបស់ដែលសំខាន់ជាងគេបាទ The English is funny, is it? Yeah. The English sometimes funny. Okay, so I want to say, if everything is important to you, then nothing is important. បាទអញ្ចឹងគាត់ចង់និយាយថាបើសិនជាអ្នកទាំងអស់គ្នាដាក់ចិត្តថាអ្វីៗនៅចំពោះមុខយើងនឹងសំខាន់ទាំងអស់អញ្ចឹងគាត់ចង់និយាយថាអ្វីដែលអ្នកទាំងអស់គ្នាគិតថាសំខាន់ហ្នឹងគឺវាខ្លាចទៅជារឿងដែលមិនសំខាន់វិញ Correct or wrong? You understand or not? If everything is important, then nothing is really important, correct? គាត់និយាយថាបើសិនជាអ្វីៗដែលចំពោះមុខយើងសំខាន់ទាំងអស់អញ្ចឹងគ្មានអ្វីដែលសំខាន់បែបយើងទេយើងយល់អត់ You cannot say that everything is number one. You cannot. You must have priority. បាទយើងមានកិច្ចការ10មុខយើងមិនអាចនិយាយថាលេខ1ទាំងអស់ទេគឺយើងត្រូវធ្វើមុនហើយយើងជ្រើសរើសមួយមុនហើយមិនមែនមានន័យថាយើងធ្វើទាំងអស់ So habit 2 we already identify what is most important to us, correct? Different roles, we have different goals, why is matter to us. ទម្លាប់ទី2យើងបានរៀនហើយយើងដឹងដែរថាតើអ្វីដែលសំខាន់សម្រាប់យើងដែលយើងត្រូវធ្វើណាដូចជាយើងរៀនពីទូនីតិយើងទូនីតិមួយយើងដាក់គោលដៅអីខ្លះពីដីគុណជាលឹកជាអីចឹងទៅយើងមានទូនីតិខ្លះ And we also learn to be principle focused so that each role don't conflict with each other. ហើយយើងក៏រៀនដែរអំពីការប្រើប្រាស់ទូនីតិរបស់យើងនឹងតាមរយៈច្បាប់សកល ចឹងហើយកាលណាយើងធ្វើទូនីតិយើងមួយស្របទៅតាមច្បាប់សកល
វាមិនមានអីដែលប្រឆាំងគ្នាទេគឺវាទៅរលូនទៅហ្មងគាត់ថាខ្លាចយើងធ្វើមុនខ្លាចយើងធ្វើឲ្យចឹង Okay. So next lesson we will learn a bit more about how to manage ourselves and put all these things into action to reach our goal. Okay. One more time, sister. So Saturday, so I will end here. Then Saturday we will learn a bit more about the skills to manage ourselves and reach our goal. ចឹងថ្ងៃសៅរ៍គាត់ចង់ប្រាប់យើងមុនថាយើងនឹងរៀនអំពីជំនាញក្នុងការគ្រប់គ្រងខ្លួនឯងថែមលើនឹងតិចទៀតហើយយើងក៏រៀនអំពីរបៀបក្នុងការទៅដល់គោលដៅរបស់យើងដើរទៅរកគោលដៅ Okay, if no question I will stop here. Thank you everyone. ច្រើនហ្មង Thank you sister. Bye bye.